សួស្តីអ្នកមើល anime ទាំងអស់គ្នាខ្ញុំខូយ៉ាកាមីជាងខានជួបគ្នា4ខែហើយពិតជានឹកអ្នកទាំងអស់គ្នាខ្លាំងមែនតើតែអ្នកទាំងអស់គ្នាសុខទុក្ខយ៉ាងម៉េចដែរអញ្ចឹងវីដេអូនៅថ្ងៃនេះខ្ញុំមិនបានចេញរឿង anime អីទេតែខ្ញុំចង់ប្រាប់គ្នាយើងមួយគឺ anime មួយដែលយើងទន្ទឹងរង់ចាំមកគឺ How to Become Ordinary ឥឡូវនេះគេបានចេញ season ទី2ហើយកាលពីថ្ងៃទី5ខែ4នៅក្នុងឆ្នាំ2025ហ្នឹងអញ្ចឹងចំពោះការសម្រាយរឿង anime យើងនឹងជួបគ្នានៅវីដេអូក្រោយនៅមានរឿងជាច្រើនទៀតតែដោយសារខ្ញុំរវល់ក៏អត់សូវបានធ្វើអញ្ចឹងទៅរយៈពេលមុនហ្នឹងនឹងមានរឿង anime ច្រើនទៀតដែលគ្នាយើងសំណូមពរឲ្យខ្ញុំធ្វើតែឥឡូវនេះខ្ញុំអត់ទាន់បានធ្វើពិតជាសុំទោសមែននិយាយមែនទៅរយៈពេលប្រហែលខែហ្នឹងខ្ញុំអត់សូវបានចូលមើល channel សោះពេលចូលមើលក៏ surprise ដែរដោយសារ subscribe ឡើងដល់ 7ខែហើយពិតជាអរគុណខ្លាំងៗអ្នកទាំងអស់គ្នាដែលគាំទ្រ support ខ្ញុំកន្លងមកចាំមើលបើសិនជា subscribe ខ្ញុំឡើងដល់ 10K ខ្ញុំនឹងធ្វើជា Q&A មួយតែឥឡូវអត់ទាន់បានទេចាំមើលចាំបានសិនហើយឥឡូវហ្នឹងដល់រដូវកាលចូលឆ្នាំខ្មែរយើងហើយចង់សួរអ្នកទាំងអស់គ្នាមួយមានដើរលេងសង្ក្រាន្តនៅណាអត់មានដើរលេងប៉ាម្សៅបាញ់ទឹកអីអត់បើ admin អត់ទាន់បានទៅដើរលេងនៅណាសោះម្យ៉ាងទៀតខ្លាចប៉ាម្សៅប៉ះចំសង្សារគេដឹងតែចប់ហ្មងនិយាយលេងរឿងប៉ាម្សៅហ្នឹង admin មិនហ៊ានប៉ះផ្ទាល់ប៉ាម្សៅកូនស្រីគេទេអឺនៅក្នុងរដូវកាលចូលឆ្នាំខ្មែរយើងហ្នឹង admin ជូនពរទាំងអស់គ្នាសុខសប្បាយនិងមានសំណាងល្អទាំងអស់គ្នាហើយនិយាយចឹងកុំភ្លេចហៅ admin ទៅលេងសង្ក្រាន្តផងចុងក្រោយសូមពឹងអ្នកទាំងអស់គ្នាមួយជួយ follow Facebook page ខ្ញុំមួយផងអ្វីត្បិតតែខ្ញុំមិនសូវបានផុសប៉ុន្តែខ្ញុំនឹងព្យាយាមផុសវាបានច្រើនអរគុណច្រើនបាទអញ្ចឹងវីដេអូមួយនេះបានមកដល់ទីបញ្ចប់ហើយជួបគ្នាវីដេអូក្រោយ bye bye.